ជំរាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងលើកយក phrasal verb burn out មកបង្រៀន burn out អាចមានអត្ថន័យពីរអត្ថន័យទី1បើយើងសំដៅទៅលើមនុស្សវាមានន័យថាមនុស្សនោះអស់កម្លាំងឬក៏ហត់នឿយយ៉ាងខ្លាំងធ្វើការទៅមុខលែងកើតតែបើយើងសំដៅទៅលើវត្ថុដូចជាអំពូលភ្លើងឬក៏ខ្សែភ្លើងឬក៏ទៀនវាមានន័យថាវាមិនមានដំណើរការទៀតមានន័យថាវាមិនឆេះតទៅទៀតតើយើងទៅមើលឧទាហរណ៍ដែលប្រើឃ្លានេះទាំងអស់គ្នាឧទាហរណ៍ទី1 If she doesn't stop working overtime every day, she'll burn herself out. If មានន័យថាបើសិនជា she doesn't stop working មានន័យថាបើសិនជានាងមិនឈប់ធ្វើការ overtime មានន័យថាធ្វើលើសម៉ោង every day មានន័យថារាល់ថ្ងៃ she'll burn herself out មានន័យថានាងនឹងអស់កម្លាំងយ៉ាងខ្លាំងមានន័យថានាងធ្វើការទៅមុខលែងកើត If she doesn't stop working overtime every day, she'll burn herself out មានន័យថាបើសិនជានាងមិនផ្អាកធ្វើការបន្ថែមម៉ោងរាល់ថ្ងៃនោះទេនាងនឹងអស់កម្លាំងយ៉ាងខ្លាំងមានន័យថានាងនឹងមិនចង់ធ្វើការតទៅទៀត If she doesn't stop working overtime every day, she'll burn herself out. The candle has burned out. The candle មានន័យថាទៀន has burned out វាបានឆេះអស់ទៅហើយ The candle has burned out មានន័យថាទៀនបានឆេះអស់ហើយមានន័យថាយើងប្រើវាទាល់តែអស់ដោយសារតែបន្តិចនោះទេ The candle has burned out. Please blow out the candles in the kitchen before they burn out. Please blow out the candles មានន័យថាសូមផ្លុំទៀន in the kitchen មានន័យថានៅរោងបាយឬក៏នៅផ្ទះបាយ before មុនពេល they burn out they សំដៅទៅលើទៀន burn out មានន័យថាឆេះអស់ Please blow out the candles in the kitchen before they burn out មានន័យថាសូមផ្លុំទៀននៅចង្ក្រានបាយមុនពួកវាឆេះអស់ Please blow out the candles in the kitchen before they burn out. If you don't take a break from work, you're going to burn out very quickly. If មានន័យថាបើសិនជា you don't take a break មានន័យថាបើអ្នកមិនផ្អាកធ្វើការឬក៏មិនសម្រាក from work ពីធ្វើការ you are going to burn out very quickly. Very quickly មានន័យថាយ៉ាងឆាប់រហ័ស you are going to burn out very quickly មានន័យថាអ្នកនឹងអស់កម្លាំងយ៉ាងឆាប់រហ័ស If you don't take a break from work, you are going to burn out very quickly មានន័យថាបើសិនជាអ្នកមិនឈប់សម្រាកពីធ្វើការនោះទេអ្នកនឹងឆាប់អស់កម្លាំងហើយមិនចង់ធ្វើការតទៅទៀត If you don't take a break from work, you are going to burn out very quickly. It is important to go on vacation, relax your mind to avoid burning out from daily responsibilities. It is important មានន័យថាវាមានសារៈសំខាន់ to go on vacation មានន័យថាអ្នកទៅលំហែកាយឬក៏ទៅវិស្សមការ relax your mind មានន័យថាលំហែកាយលំហែចិត្ត to avoid burning out មានន័យថាហាមមិនឲ្យអស់កម្លាំងខ្លាំង from daily responsibilities អាចមានន័យថាកាតព្វកិច្ចឬក៏ភារកិច្ចប្រចាំថ្ងៃ It is important to go on vacation. Relax your mind to avoid burning out from daily responsibilities. មានន័យថាវាមានសារៈសំខាន់ណាស់សម្រាប់អ្នកនៅពេលដែលអ្នកឈប់សម្រាកទៅលំហែកាយលំហែអារម្មណ៍ការពារកុំឲ្យហត់នឿយពីកាតព្វកិច្ចជីវិតប្រចាំថ្ងៃ
It is important to go on vacation, relax your mind to avoid burning out from daily responsibilities. What do you do when you feel like you are burned out? What do you do? មានន័យថាតើអ្នកធ្វើអ្វី when you feel like នៅពេលដែលអ្នកមានអារម្មណ៍ថា you are burned out មានន័យថាយើងដឹងខ្លួនឯងថាយើងនឹងអស់កម្លាំងខ្លាំងដូចយើងអស់ដៃអស់ជើងធ្វើលែងចង់ធ្វើការតទៅទៀត What do you do when you feel like you are burned out? តើអ្នកធ្វើអ្វីដែរនៅពេលដែលអ្នកមានអារម្មណ៍ថាអ្នកអស់ថាមពលនៅក្នុងខ្លួនមានន័យថាអ្នកអស់ដៃអស់ជើងនឿយហត់យ៉ាងខ្លាំងមិនចង់ធ្វើអ្វីទៀតទេ What do you do when you feel like you're burned out? I've stayed up working for 2 nights. I'm burned out. I've stayed up មានន័យថាខ្ញុំនៅដល់ភ្លឺ working មានន័យថាធ្វើការ for 2 nights មានន័យថា2យប់ I'm burned out មានន័យថាខ្ញុំអស់កម្លាំងយ៉ាងខ្លាំង I've stayed up working for 2 nights. I'm burned out. The light bulb has burned out. The light bulb មានន័យថាអំពូលភ្លើង has burned out មានន័យថាវាបានឆេះមានន័យថាវាមិនមានដំណើរការតទៅទៀតវាមានន័យថាវាខូចបាត់ទៅហើយ The light bulb has burned out អំពូលភ្លើងឆេះ The light bulb has burned out ឧទាហរណ៍របស់យើងមានតែប៉ុណ្ណឹងនោះទេបើសិនជាអ្នកនៅមានចម្ងល់សូមកុំភ្លេចសរសេរមកនាងខ្ញុំនៅតាមប្រមតិខាងក្រោមនាងខ្ញុំបានឡើងសូមអរគុណអ្នកទាំងអស់គ្នាដែលបានមករៀនភាសាអង់គ្លេសជាមួយនាងខ្ញុំសូមអរគុណសូមជួបគ្នានៅវគ្គក្រោយជម្រាបលាបាយ